ចិនបានកំព្រួយនៅសមត្ថចិនខាងត្បូងហ្វីលីពីនវៀតណាមតកោតទៅហើយអាមេរិកកាន់តែដាក់សម្ពាធលើចិននៅពេលនេះស្ថានភាពនៅសមត្ថចិនខាងត្បូងឡើងគំដៅកាន់តែខ្លាំងឡើងៗគណៈកងទ័ពប្រជាមានិតចិនបានបាយធ្វើប្រន្តបັດការសាមយុទ្ធចំនួន4ទីតាំងដល់បានគ្រប់ពិតសម្ដៅបងក្រាភៀគគីពែព័ន្ធទាំងអស់នៅក្នុងចំនួនដែនទឹកដ៏ធំនិងចម្រុងចម្រាស់នេះ សម្ព័ន្ធយុទ្ធដែកកំពុងប្រព្រឹត្តនេះកងនាវាចិនបានបាញ់យ៉ាងតិចកំពជ្រួយអន្តរជាតិពីរគ្រាប់ចូលទៅសម្បត្តិចិនខានត្បូងបទលឹងថាទីនោះមានវត្តមានកងទ័ពសហរដ្ឋអាមេរិកដែរយ៉ាងណាក៏ដោយកងទ័ពចិនបានប្រកាសប្រាប់ទៅភាគីពាក់ព័ន្ធទាំងអស់ថាហាមធ្វើការបាញ់នាវាឆ្លងកាត់នឹងហោះហើរពេលខ្លួនកំពុងធ្វើសកម្មយុទ្ធតែផ្ទុយទៅវិញសហរដ្ឋអាមេរិកបានបង្ខំយន្តហោះស៊ើបការណ៍ដល់ទំនើបមួយរបស់ខ្លួនហោះហើរពីសម្បត្តិចិនខានត្បូងនឹងតាមដានការធ្វើសកម្មយុទ្ធរបស់ប្រទេសចិន ចិនបានដកទូតសហរដ្ឋអាមេរិក pentan menman បាញ់ទម្លាក់យន្តហោះរបស់សហរដ្ឋអាមេរិកនោះទេយ៉ាងណាក៏ដោយប្រតិភូមិនៅអាស៊ីបានដកទូតចិនដែលបានបាញ់កំជ្រួញមកលើដានដៃដែលកំពុងមានចម្លោះហើយចំណាយហ្វីលីពីនឯនោះវិញបានប្រកាសថាខ្លួនត្រៀមរួចរាល់ហើយបានមានការវិលមុខណាមួយដោយការធ្វើសម្យុទ្ធរបស់កងទ័ពចិនទាំងនេះសព្វសံទៅជាប្រតិការក្តៅបំផុតដែល Seven Info សូមស្រង់ប្រតិការទាំងនេះមកធ្វើសេចក្តីរាយការណ៍ដែលមានខ្លឹមសារពិសាដោយតទៅ សហព័ន្ធកងទ័ពជើងទឹករបស់ប្រតិជនបានប្រព្រឹត្តទៅដល់ទៅ4កន្លែងផ្សេងគ្នាគឺទីតាំងនៅសមរភូមិចិនខាងត្បូងនិងទីតាំងទៀតនៅសមរភូមិលឿងដែលជាដែនសមរភូមិជាប់នឹងប្រតិជននៅក្នុងការធ្វើសហមុយត្តរបស់កងទ័ពជើងទឹកដល់សមរភូមិនេះសក្តីរីការជាច្រើនបានជොផ្សាយថា ចន្ទបានបានកម្ជួយជែងពីនិវៀផ្ទុកចន្ទហោះរបស់ខ្លួនគឺកម្ជួយវងប្រន្តបັດការវែងឬកម្ជួយអន្តរទ្វីបចំនួន2គ្រាប់និងកម្ជួយវងប្រន្តបັດការក្ឡៃច្រើនគ្រប់ទៀតនៅក្នុងសម្បត្តិចន្ទខាងក្បូង ចន្ទបានប្រកាសថាការធ្វើសមយុទ្ធរបស់ខ្លួនត្រង់ត្រីធម្មដងនេះគឺបានប្រកាសឲ្យដឹងតាំងពីមួយខែមុនដែលថាទោះនៅក្នុងស្ថានភាពណាក៏ដោយសមយុទ្ធលើកនេះកងទ័ពប្រជាមានិតចិនត្រូវបានរៀបការមកថាបានបញ្ជាឫទ្ធិនុភាពរបស់ខ្លួនយ៉ាងសម្បើមក្រុមការបាញ់គ្រាប់ពិតនិងគ្រាប់កំច្រួយទៀតផង กองทัพสหรัฐอเมริกาដែលមានវត្តមាននៅสมุทรฟิลิปปินส์និងមានវត្តមានខ្លះនៅប្រជុំកោះប៉ារាសាណីสมุทรចិនខាងត្បូងបានប្រាប់ទីភ្នាក់ងារសារព័ត៌មាន Reuters ថាកងទ័ពចិនបានបញ្ជូនកម្ជុយអន្តរជាតិពិតមែនគឺចំនួនលើសពី2គ្រាប់ទៅទៀតហើយកម្ជុយវងប្រន្តបັດការ submary ប្រហែលជាចំនួន4គ្រាប់តែយ៉ាងណាកងទ័ពអាមេរិកបានប្រាប់ថាកម្ជុយទាំងនោះធ្លាក់នៅនាយឆ្ងាយពីនាវាចម្បាំងរបស់สหรัฐอเมริกาតបបែបនេះក៏ដោយក្តីសារឆនា Morning Pho បានធ្វើការក៏សង្កត់ថាកំជួយរបស់ចិនដែលធ្លាក់នៅសមុទ្រចិនមានសមត្ថភាពពេញលេញលោកគោដៅទាំងអស់ដែលអាចបាញ់កំទេចដល់កំជួយរបស់ប្រទេសដទៃទៀតផងតាមសេចក្តីរីការរបស់ South China Morning Post ដរដាននោះកងនាវារបស់ចិនក៏បានធ្វើសម្យុទ្ធដូចគ្នានៅสมុតចិនខាងកើតដែលកំពុងមានចំនួនជាមួយនឹងប្រទេសជប៉ុនលើកកមួយចំនួននៃប្រជុំកោះសែនកាកុដែលជាភិសាចជប៉ុនហើយភិសាចចិនហៅថាកោះទីយូដែលកោះទាំងនោះបានធ្លាក់នៅក្រោមការគ្រប់គ្រងរបស់ជប៉ុនក្រោយសង្គ្រាមលោកលើកទី2ចិនបានអះអាងថាវិជាដានកោះរបស់ចិនតាំងពីប្រណាកាមុកចិនបានទាមទារកោះទាំងនោះពីជប៉ុនវិញតាមសិទ្ធិសញ្ញាបដិញ្ញាណអាណានិគម ប៉ុន្តែជប៉ុនបានអះអាងថាមានលក្ខណៈសម្បត្តិត្រឹមត្រូវថាវាជាកោសរបស់ជប៉ុនទីនៅក្នុងระดับនេះគឺជាระดับនេសាចិនត aing តําបញ្ចេញទូនេសារាប់រយគ្រឿងទៅកាន់សំមុតចិនខាំងកើតដើម្បីធ្វើប្រនតបត្តិការនេសាដែលគេហៅថាទិវានេសាប្រចាំឆ្នាំប៉ុន្តែក្នុងឆ្នាំនេះចិនមិនបានអនុវត្តប្រភេទនេះតាមពេលវេលាកំណត់នោះទេបន្ទាប់ពីជប៉ុនប្រមាណថានឹងបណ្ដາຍឲ្យទូនេសាចិនឆ្លងចូលដែនទឹករបស់ខ្លួនបានទៀតឡើយយ៉ាងណាក៏ដោយសំមុតចិនខាំងត្បូងដែលចិនព្យាយាមគ្រប់គ្រងឲ្យបានទូបីប្រទេសនៅក្នុងតំបន់អាស៊ាន អង្គថាពួកគេមានដែនកោះនៅទីនោះផងដែរតែឥឡូវនេះសម្យោគរបស់និវីចិនបានប្រាប់ថាចិននឹងទៅព្យាយាមយកកោះទាំងនោះឲ្យបាននៅក្នុងស្ថានភាពណាក៏ដោយនេះមិនតាមការធ្វើសម្យោគរបស់កងតពចិនដែលកំពុងប្រព្រឹត្តទៅនេះ បែបនេះក្តីសហរដ្ឋអាមេរិកអង់គ្លេសអូស្ត្រាលីជប៉ុនបានប្រកាសថាសមិទ្ធិផលខាងតំបន់គឺជាដែននីយវាចរអន្តរជាតិដែលចិនមិនអាចគ្រប់គ្រងបានជារបស់ខ្លួនដាច់ខាតទាំងសហរដ្ឋអាមេរិកទាំងអូស្ត្រាលីជប៉ុនអង់គ្លេសឥណ្ឌាសុទ្ធតែធ្លាប់បានមិនជួយនីយវាចម្ងាំងរបស់ពួកគេបើកឆ្លងកាត់ទីនោះអស់ហើយលើកឡើងតែសហរដ្ឋអាមេរិកមួយគត់បានពង្រឹងនីយវាចម្ងាំងរបស់ខ្លួនរួចហើយនៅទីនោះ នៅក្នុងស្ថានភាពបច្ចុប្បន្នទាំងនេះប្រទេសពីរនៅតំបន់អាស៊ីអាគ្នេយ៍បានប្រកាសកោតទស្សន្យជាខ្លាំងវៀតណាមបានប្រកាសថាការធ្វើសន្យារបស់ចិនស្ថិតនៅក្រោមរូបភាពគម្រាមកំហែងសម្តិសុកតំបន់យ៉ាងខ្លាំងដែលមិនត្រឹមតែប៉ះពាល់ដល់សន្តិសុខទ្វីបភីគីទេគឺតំបន់ទាំងតែម្ញក្រុមតាលីបង់បានចេញលិខិតប្រកាសមួយដោយបានគម្រាមថាកងកម្លាំងបរទេសទាំងអស់ត្រូវតែដកចេញឲ្យអស់ពីទឹកដីអាហ្វហ្គានីស្ថានទៅតាមការកំណត់ សម្ embJECTA ថាតាមការព្រមຕົកសាររដ្ឋអាមេរិកនិងដកកងទ័ពចេញពីអាហ្វហ្គានីស្ថានឲ្យអស់នៅថ្ងៃទី11ខែកញ្ញាប៉ុន្តែយ៉ាងណាក៏មានដំណឹងលេចឮថាตุគីចង់បន្តរដ្ឋាភិបាលនៅក្រុងកាប៊ូលក្នុងក្របខ័ណ្ឌអង្គការអ៊ូតង់ទន្ទឹមគ្នានេះស្ថានភាពសន្តិសុខនៅអាហ្វហ្គានីស្ថានហាក់មិនទាន់ល្អប្រសើរនោះទេជាក់ស្ដែងការពេលថ្ងៃទី12ខែមិថុនាម្សិលមិញនេះឯពើភិរវកម្មបានផ្ទុះរົດយន្ត២គ្រឿងគ្នានេះបានស្លាប់មនុស្សយ៉ាងហោចណាស់7នាក់នៅក្នុងទីក្រុងកាប៊ូល មម២សីជូនសិក្ដីរីកានៃក្រុមចំអាមរបស់អាហ្វហ្គានីស្ថានគឺត្រូវតែស្ថិតនៅក្រោមការគ្រប់គ្រងសន្តិសុខរបស់អាហ្វហ្គានីស្ថាននេះគឺជាការលើកឡើងកាលពីថ្ងៃទី12ខែមីធូណានៅក្នុងសេចក្តីប្រកាសរបស់ក្រុមតាលីបង់ដែលហៅខ្លួនថាក្រុមអេមីរ៉ាតអ៊ីស្លាម ក្រមតាលីបង់បានប្រកាសហៅឲ្យកងទ័ពបរទេសទាំងអស់ត្រូវតែដកចេញពីទឹកដីអាហ្វហ្គានីស្ថានការការពារសន្តិសុខមិនថានៅព្រលៀនយុទ្ធសឫនៅតាមស្ថានទូតបរទេសនានានោះទេគឺត្រូវតែស្ថិតនៅក្រោមការចាត់ចែងរបស់កងកម្លាំងអាហ្វហ្គានីស្ថានលិខិតនេះបានបញ្ជាក់បន្ថែមថាប្រសិនបើកងកម្លាំងបរទេសណាមួយនៅតែបន្តមានវត្តមានលើទឹកដីអាហ្វហ្គានីស្ថាននោះក្រមអេមីរ៉ាទីសឡាមនឹងចាត់ទុកកងកម្លាំង បារតេះនោះថាជាកងកម្លាំងឆ្លៀនពៀននៅក្នុងន័យនេះក្រមអេមីរ៉ាតអ៊ីស្លាមនឹងធ្វើការវាយបកសងសឹកដោយតែធ្លាប់បានធ្វើកន្លងមកទល់ទៅនឹងកងទ័ពបារតេះដែលមកឆ្លៀនពៀនអាហ្គានីស្ថាន គូបញ្ជាក់ថាលិខិតគម្រាមរបស់ក្រុមតាលីបង់នេះគឺធ្វើឡើងបន្ទាប់ពីបណ្ដាញព័ត៌មានទូគីបានចោទប្រកាន់ថាទូគីអាចនឹងរក្សាកងទ័ពខ្លួនមួយផ្នែកដើម្បីរក្សាសន្តិសុខនៅប្រលៀនយន្តហោះអន្តរជាតិហាមីតកាហ្សៃក្រុងកាប៊ុលរដ្ឋមន្ត្រីការបរទេសទូគីបានអះអាងថានេះគឺជាជំរើសមួយមែនដែលគេកំពុងតែពិចារណាជាមួយសហរដ្ឋអាមេរិកលោកបញ្ជាក់ថាបើអ៊ូតង់អនុញ្ញាតនឹងផ្ដាល់មជ្ឈបាយហិរញ្ញវត្ថុនោះទូ គីអាចនឹងបន្តវត្តមាននៅអាហ្គានីស្ថានតទៅទៀតតាមការគ្រោងទុកនៅថ្ងៃច័ន្ទដើមសប្តាហ៍ក្រោយនេះអង្គការអូតង់នឹងបើកការប្រជុំនៅទីក្រុង Bruxell ដែលមានវត្តមានលោកប្រធានាធិបតីជូបៃដិនក្រៅពីបញ្ហាគំណែទម្រង់នឹងទូនីតិរបស់អូតង់អង្គការនេះនឹងជជែកគ្នាលម្អិតផងដែរអំពីវត្តមានរបស់កងកម្លាំងខ្លួននៅអាហ្គានីស្ថានមានតែអូស្ត្រាលីតែប៉ុណ្ណោះដែលបានដកទ័ព ជម្លោះរុចរាល់អស់ពីអាហ្វហ្គានីស្ថានលោកជូបៃដិនបានសម្្រាច់ថាអាមេរិកនឹងដកទ័ពឲ្យអស់ពីអាហ្វហ្គានីស្ថាននៅថ្ងៃទី11ខែកញ្ញាជាថ្ងៃខួប20ឆ្នាំនៃភេរវកម្មនៅទីក្រុងញូវយ៉កបង្កឡើងដោយក្រុមអល់កៃដាគិតមកត្រឹមពេលនេះការដកទ័ពរបស់អាមេរិកចេញពីអាហ្វហ្គានីស្ថានបានធ្វើរុចរាល់ជាង50%ហើយតែទន្ទឹមនឹងនេះមានការប្រួយបារម្ភជាប្រចាំអំពីភាពចលាចលអសន្តិសុខនៅអាហ្វហ្គានីស្ថាននៅពេលណាដែលអស់កងទ័ព បតរទេសក្រុមភេរវកម្មអល់កៃដាក្រុមជីហាដអង្ការរ៉ាដីសឡាមអាចនឹងធ្វើសកម្មភាពវាយប្រហារភេរវកម្មកាន់តែញឹកញាប់ទៅលើកងទ័ពអាហ្វហ្គានីស្ថាននិងសហគមន៍អ្នកកាន់សាសនាអ៊ីស្លាមស៊ីអ៊ីតក៏ដូចជាអ្នកកាន់សាសនាគ្រិស្តជាដើម